ព្រះអង្គក្នុងនាមព្រះយេស៊ូវជីវិតត្រាប់ផងអាមែនហឺមើលអានោះបែរមកទៅនោះណែមកចាយគ្នាទាំងអស់9នាក់9នាក់អាបួននាក់ទៀតទៅនោះមកចាំមកចាំទីនាក់នេះចាំមកគាត់ណាស់មកអើយ៉ាណាស់ណាស់ផង Akun. Tak. No, maaf. Nah, aku belum ngejek. Aku.